caramel មកកាទីបងប្រហុករសជាតិ caramel ផ្ដល់នូវរសជាតិ caramel លាយជាមួយកាហ្វេ espresso ឆ្ងាញ់ជាប់ចិត្តមកកាទីលោកមនុស្សបាត់ប្រសាទរសជាតិកាហ្វេលំដាប់អន្តរជាតិ